ជម្រាបសួរអតិថិជនទាំងអស់គ្នាក៏ដូចជា Hyundai Fan ចាសសូមស្វាគមន៍សាជាថ្មីមកកាន់ការ Live ផ្ទាល់របស់ Facebook Page ផ្លូវការពី Hyundai Cambodia ថ្ងៃនេះជួបជាមួយនឹងនាងខ្ញុំភិរាខ្ញុំតារីចាសសម្រាប់ការ Live ផ្ទាល់ផងដែរថ្ងៃនេះយើងនឹងបង្ហាញបងប្អូនទាំងអស់គ្នាពីរថយន្ត Mini SUV មួយ model ដែលពេញនិយមបំផុតក្នុងទីផ្សាររបស់ប្រទេសកម្ពុជាចាសសម្រាប់យុវវ័យសម័យថ្មីអញ្ចឹងណាចាសរថយន្តនោះគឺមានឈ្មោះថាHyundai Kona ចែកហើយសម្រាប់ការ live នេះផងដែរបងពិសេសជាវគ្គមុនតែដែរសម្រាប់អតិថិជនណាដែលគាត់ចាប់អារម្មណ៍នៅលើប្រដាល Hyundai ណាចែកគាត់អាចពន្យល់ពន្យល់លេខឬសារបស់គាត់ចូលទៅក្នុងការ live នោះចែកគាត់នឹងទទួលបាន promotion និងចុះតម្លៃពិសេសជាវគ្គមុនចំនួន $1,000ចែកហើយក៏មានរាល់ការពន្យល់លេខទាំងនោះក៏យើងយកមកធ្វើជាការ lucky draw ចែកដើម្បីរកអ្នកឈ្នះចំនួន10នាក់ដើម្បីទទួលបានឈុតតែដ៏ស្អាតស្អាតចា៎ពិតជាពិសេសមែនតើបងប្អូនកុំភ្លេចចំណែកលេខទាំងអស់គ្នាចា៎កុំឲ្យបងប្អូនរងចាំយូរជួបជាមួយនឹងបងនារីបងនារីក៏ជាមានព័ត៌មានច្រើនដើម្បីជជែកជាមួយនឹងអតិថិជនទាំងអស់គ្នាមែនទេចា៎អរមានច្រើនដោយសារតែដូចនិយាយទៅចូលសាច់ជំនួយឯងវិញសិនចា៎ការពីមុនការពីចូលមកដល់ហាត់ដៃដំបូងមិនធ្វើការនៅចំពោះចូលមកគឺពាក់តែជាទីទុកពេញឡានដែលសាយយើងយូរអីចាអញ្ចឹងគឺកន្លែងបាច់ឆ្វាច់ទៅផ្នែកលើកូនណាបងហើយក៏មានរហូតណាឡានហ្នឹងប្រហែលជាថ្លៃលើសពីអ្វីដែលយើងគិតណាតែនឹងបីដែលចូលមកដល់ធ្វើការដល់ពីតម្លៃនឹងគុណភាពហើយគឺវាខុសគ្នា360ដឺក្រេមកខុសតែខ្លះមកព្រោះតម្លៃវាថ្លៃជាងអ្វីដែលយើងគិតណាចាអញ្ចឹងដល់បីកុំឲ្យខាតពេលយូរអញ្ចឹងដល់អូនចាំចា៎មកអតិថិជនទៅមើលទាំងអស់ខាងតើរថយន្តនេះវាមានលក្ខណៈពិសេសមួយខ្លាំងហើយសំខាន់ពីអ្វីមួយខ្លាំងហើយមានចំណុចណាដែលគួរគិតពីតាចំពោះទាំងអស់គ្នា Welcome កូនណែមកថៃអូខេកូនណែដែលពួកខ្ញុំតាពីនៅធ្វើការបង្ហាញជូនអតិថិជនតែម្ដងចា៎ឥឡូវកន្លែងមើលរូបភាពបន្តិចសិនសំណាញ់បតៈកលានេះមិនមែនគ្រាន់តែឆ្នៃដើម្បីឲ្យស្រស់ស្អាតទេណាអញ្ចឹងពេលដែលយើងធ្វើដំណើរផ្លូវឆ្ងាយមានបងប្អូនខ្លះគាត់ខ្លាចវាមានភាពក្តៅម៉ាស៊ីនក្តៅអីគឺអត់ទេគឺមានខ្យល់ចរន្តខ្យល់ចេញចូលល្អតែម្ដងគឺមិនធ្វើឲ្យប៉ះពាល់ដល់ម៉ាស៊ីនទេចា៎សូមសួរមួយដែរចា៎រថយន្តនេះមានទំហំតូចតើយើងបើកបាននៅក្នុងតាទីក្រុងភ្នំពេញឬមួយក៏យ៉ាងម៉េចអូសួរល្អដោយសារតែសំណួរនេះមានអតិជនជាច្រើនណាស់គាត់តែសួរថាអូទិញមានរថយន្តតូចអញ្ចឹងមកជ្រុលទិញធំមកនោះខាតលុយជីបាត់តោះវ
ាស៊ីនចាជាប្រភេទធូរវាដ្រៃរកកំមុខចាអញ្ចឹងបង្វែរអារម្មណ៍អតិជនជើញទៅមើលផ្នែកវាមានម្ដងអញ្ចឹងកលែកមកមើលយ៉ាងកោងរបស់ហាត់ដៃកូនណាគឺបែបស្ពណ៌ចាហើយទំហំរបស់វាគឺ18អ៊ីងចាគឺមានភាពស្រស់ស្អាតតែគាត់តែយ៉ាងនេះណាហ្នឹងចាហើយចំណាយឲ្យរូបរាងមើលពីជំនាញម្ដងបងអើយគឺលេចតែម្ដងខ្វាយឲ្យលំសមគឺលេចតែបាយអបងបងសុំកាត់មួយបានឯងបាច់បងថាបើកបានទាំងផ្លូវក្រុងនិងផ្លូវខេត្តចាហើយចុះផ្លូវឡើងទៅកន្លែងអីឡើងខ្ញុំឡើងអីយ៉ងកែនប្រអត់បារម្ភពីបងបងខែចាប់ប្រភេទនេះទូនតាវាទេគឺថាចង់បើកផ្លូវខេត្តបានទៅបើកដល់ដល់ខេត្តក៏បានចង់បើកផ្លូវក្រុងក៏បានបាទសុំបានបាញ់ញ៉ាំណាបានអត់ទេអត់ទេបាញ់ញ៉ាំអត់អត់ញ៉ាំមើលក្រោយទេអត់បាញ់ទេចាចាអញ្ចឹងទៅមើលផ្នែកខាងក្រោយវិញជួបជាមួយកញ្ញាធីណាហ៊ីផ្លៃកណ្ដោះទីសាគាត់នាំអារម្មណ៍តែជន់សើចរហូតមកចាអញ្ចឹងមើលផ្នែកខាងក្រោយចង់ជំនាញរូបរាងស្អាតមែនតើដូចបងប្អូនបានឃើញអញ្ចឹងហើយខាងក្រោយយើងនេះក៏យើងប្រើនៅអំពូល LED ដូចគ្នាដែរពីជាមួយស្តុកខាងក្រោយរបស់យើងហ្មងពណ៌សខ្មៅក្រហមលិចហ្មងពីជាមួយនឹង model ពីអ្នកពណ៌សចាគឺពីជាមួយនឹងយុវវ័យសម័យថ្មីតាមដល់ទៅចាអញ្ចឹងយើងមកមើលខ្លួនឡើងរបស់គ្នាវ៉ាវជើងគឺមានភាពធំទូលាយចាគឺអាចដាក់បានបានច្រើនហើយចំណែកឯកង់សុវវិញនឹងខាងក្នុងស្ថានភាពកង់សាគូរបស់វាគឺមានទំហំប៉ុនគ្នានឹងផ្នែកខាងក្រៅតើកង់ខាងក្រៅតើចាហើយរថយន្តនេះផងដែរគឺយើងប្រើជាមួយនឹងកាមេរ៉ាខាងក្រោយចាហើយកាមេរ៉ានេះអតិជនបាច់បាច់ឃើញថាអូប្រើកាមេរ៉ាក្រោយទីខ្ពស់អត់បែរព្រោះដោយសារប្រភេទរថយន្តនេះជាប្រភេទមាន SUV ទូចលងណាទូចលងតែម្ដងចាំបាច់ម្ដងទេទូចលងនេះអ្នករីវីយូចាបាទអញ្ចឹងចូលទៅមើលផ្នែកចុះមកចូលទៅដល់ខាងក្នុងខ្ញុំសូមនិយាយតិចសិនក៏មានអតិថិជនដែលវកីឬក៏គាត់ខលអីអីចឹងគាត់បានមើលរថយន្តក្រុមតផ្នែកខាងក្រៅគាត់ថាគាត់ធ្លាប់ជិះអាប្រភេទ mini SUV ទូទៅចឹងណាហើយគាត់ថាខាងក្រៅស្អាតមែនចិត្តទៅពេលចូលទៅខាងក្នុងវាមានភាពចម្អៀតតិចហើយវាអត់ comfort វាបងសំកាត់មួយទៀតណាមិនធំថាអតិជនទេសម្បីតែខ្ញុំផ្ទាល់ខ្ញុំធ្លាប់ជិះឡានទូទូចាខាងក្រៅស្អាតព្រមទូថាស្អាតហើយរបៀប interesting ហ្មងតែចូលទៅក្នុងហៀងស្អៀតបន្តិចហើយពេលណាមានអារម្មណ៍ល្អអញ្ចឹងចូលទៅ trailer ដល់ដល់ស្អាតវាស្អៀតហ៎តែចង់មើលចង់មើលណានេះវាស្អៀតដូចគាត់និយាយអត់ហើយអត់ទៅមើលទៅបាក់នេះគាត់មកចាប់នៅខាងនេះវិញចាចាប់ទៅឲ្យអតិជនយើងគាត់បានឃើញច្បាស់ល្អអូខេឥឡូវវ៉ាវអូនបិទពីខាងនេះអានេះជាប្រភេទសាំងណាចង់បញ្ជាក់តើអត់លឺសលីងរំខានទេហើយមើល space
របស់ផែនដីកូនណារបស់យើងគឺផ្នែកខាង procedure ឬក៏ផ្នែក driver ថាតលីមែនតើចា៎ហើយក៏អី auto ទៀតអឺចូលមកដល់ក្នុងនេះព្រៀមអ្វីដែរ comfort ទៅលើចិត្តរបស់អ្នកដែលអង្គុយទីតល់ចា៎ក៏អីរបស់វាគឺថាក៏អីស្បែកចា៎ហើយចំពោះស្បែកវាគឺតូចមែនតើចា៎គឺ comfort ហ្មងហើយឥឡូវមកសួរអារម្មណ៍របស់កញ្ញាទីណាព្រោះក៏ប្រហែលជាថ្មីដែរអញ្ចឹងបាទអូនហើយទីជឿទាំងគ្នាខ្ញុំចង់ប្រាប់ជាមួយដែលថាតាក្នុងនេះខ្ញុំ interesting មែនតើដែលថាអីក្អីវាតុនហើយពណ៌ក្អីវិញស្រួលសម្អាតមែនតើអ្នកទាំងអស់គ្នាដែលថាអីក្អីពណ៌រៀងពណ៌ខ្មៅចាស់ពណ៌ខ្មៅនេះប្រខែមួយយេះហើយតាប់ឡូទៀតបងប្អូនអូនិយាយទៅស្អាតស្អាតតាប់ឡូវាគឺអត់ទេពណ៌វាស៊ីបែបយូវ័យគាត់ស្រឡាញ់មកអាប្រភេទពណ៌ហ្នឹងកម្លាំងកម្លាំងចឹងចា៎ហើយវាអត់ងាយប្រឡាក់ឯងពណ៌នេះហោះហើយស្អាតញ៉ែទៅចូលមកគឺ comfort តែម្ដងអញ្ចឹងចង់មកជម្រាបអ្នកទាំងអស់គ្នាថារថយន្តមួយនេះស័ក្តិសមអត់ខ្ចោះតែម្ដងទៅកុំឲ្យខាតពេលយូរចូលមើលជាមួយនឹងថាតើរថយន្តនេះមានចំណុចពិសេសអ្វីខ្លះចឹងមកប៊ូតុងនៅខាងឆ្វេងដៃរបស់នាងខ្ញុំគឺធម្មតាដូចរថយន្ត review ទៅពាក់មុនតែចាហើយយើងក៏មានជាប្រព័ន្ធអបទុកលំនឹងទៅល្អលទៅប្រហែលអញ្ចឹងណាគឺមានគាត់អបរងហើយយើងក៏មានជាប៊ូតុងសម្រាប់ចុះចំណោតចាគឺងាយស្រួលមែនតើអញ្ចឹងអត់អត់បារម្ភទេឡើងចំណោតក៏ងាយស្រួលមិនសិនធំហើយចောက်ចំណោតក៏មានទៀតចា៎ហើយសម្រាប់រថយន្តនេះថងដែរចាក៏មានជា tablet touch screen មួយនេះចាមានទំហំធំល្អហើយងាយស្រួលថែចាអញ្ចឹងអាចមើលបានហើយយើងអាច connect ជាមួយនឹង Bluetooth ស្ដាប់បទចម្រៀងបាន Apple CarPlay Android Auto អីបានដូចគ្នាចាហើយយើងអាចមើល map មើលអីបានដូចគ្នាចាហើយប្រភេទនេះផងដែរអ្វីដែលជាពិសេសដែលខ្ញុំចង់ប្រាប់អតិថិជននោះគឺwireless charge ចាតូចតែមានទេ wireless charge ក៏មានដូចថុកសាន់ដូច Santa Fe ដូច Palisade អីមានដូចគ្នាអូនេះទូរស័ព្ទយើងដាក់បានគ្រប់ប្រភេទដែរឯបងចាអូនឲ្យតាសេរីដែរព្រោះ wireless charge គឺយើងអាចប្រើបានឯអូខេចាហើយចំណែកប្រអប់លេខវិញគឺយើងប្រើបានតែលេខដៃតែលេខអូតូយើងប្រើបានតទៅតែលេខចាហើយលើពីនេះទៅទៀតរថយន្តនេះមិនថាផ្នែកខាងមុខមិនថាផ្នែកខាងក្រោយទេចាស់គឺ comfort តែម្ដងគឺចាស់គឺពិសេសតែម្ដងមិនថាផ្នែកខាងមុខនិងផ្នែកខាងក្រោយក៏មានភាពស្រួលតែម្ដងអង្គុយក៏អីគឺ comfort ចាអញ្ចឹងអូនបងចាប់សួរមួយទៀតអូនមានអារម្មណ៍មិនដែរពេលដែលបងនិយាយអារម្មណ៍យូរអ្វីបងអូនណាព្រោះបងចង់ដឹងអារម្មណ៍យូរអ្វីហ្នឹងខ្ញុំនៅតែមានអារម្មណ៍មួយថាឡាននេះខុសពីឡានដតីដោយសារអីមែនរីវីយូឲ្យអ្នកទាំងអស់គ្នាចាប់អារម្មណ៍អ្វីនេះអារម្មណ៍ខ្ញុំពិតប្រកបមករបៀបថាអង្គុយទៅវាទលាយវាអត់ស្អាតហើយខាងក្រោយក៏ទលាយដែរណាមួយវាអត់សូវបាស់ឯក៏អីវារបៀបរៀងស្មើវាអត់សូវបាស់ឡើងលើដូចពពួកឡានតែហ្មង pick up ខ្ញុំធ្លាប់ជិះហ៎របៀបលើខ្លួនយើងឡើងលើចាំពីបបានឹងសម្រាប់ខ្ញុំតោះហើយណាមួយឆ្លាញ់ពណ៌ទៀតពណ៌នេះវាអត់ងាយនឹងបន្លែហើយងាយស្រួលសម្អាតទៀតអូខេ
ចឹងសួរចំណាប់អារម្មណ៍ក៏ច្រើនតិចចង់ដឹងថាគាត់ឆ្លើយបន្លំឆ្លើយអីអត់អីឆ្លើយនៅតែសំណួរឆ្លើយចម្លើយដដែលតែម្ដងអញ្ចឹងយើងមើលជាមួយនឹងផ្នែកខាងមុខរួចហើយអញ្ចឹងសូមទៅមើលស្បែកផ្នែកខាងក្រោយវិញម្ដងថាមានវិធីសលៀកដូចកញ្ញាទីណាគាត់បាននិយាយអស់អញ្ចឹងអតិថិជនទាំងអស់គ្នាបើសិនជាមានចំណាប់អារម្មណ៍ទៅលើម៉ូដែលនេះឬក៏ម៉ូដែលណារបស់ Hyundai ចាគឺអាចធ្វើការទម្លាក់លេខឬក៏បើសិនជាមានជាសំណួរអាចសាកសួរនៅក្នុងការ Line នេះផ្ទាល់ផងដែរចានឹងទទួលបានប្រូម៉ូសិនពិសេសដូចនេះខ្ញុំបានជម្រាបជូនអញ្ចឹងពិសេសជាងថែមពីលើវគ្គមុននឹងដល់ទៅ1000ដុល្លារដល់ចាអញ្ចឹងបន្តិចទៀតនេះបន្តិចនេះយើងខ្ញុំនឹងមានការឆ្លើយនៅ Q&A ចាគឺដល់ពេលវេលាដែរបើទទួលនៅសំណួរទេណាហើយពីខ្ញុំតាពីនឹងធ្វើការឆ្លើយនៅចំពីមុខ live តតែអញ្ចឹងកុំភ្លេចណាបើសិនជាចាប់អារម្មណ៍មានសំណួរអាចធ្វើការខមមិនសួរនឹងដាក់លេខទូរស័ព្ទនៅក្នុងការ live ខ្ញុំតចាគឺមានថែមពិសេសជូនពីលើនឹង1000ទៀតអញ្ច
ជាស្រ័យអឺ লাই វគ្គមុនគឺទីស្ថានជូន1500ចែហើយវគ្គនេះគឺថែមជូន1000ទៀតចឹងគឺ2500ដុល្លារអធិស្រ័យអ្នកលោកចាំតែចូលដូចខ្ញុំបានជំរាបជូនតដែរដែរចឹងថាបើសិនជាមានជាសម្ួយអាចសាកសួរឲ្យលើបានឬនេះគឺតែពីនឹងចាំឆ្លើយបងប្អូនបានដែរបងប្អូន
មកចំពោះខាងឡទៅគឺយើងអាចបងជាមួយទីដៃគូរបស់យើងទីដៃគូរបស់យើងគឺ brand name តែម្ដងហើយបើសិនជាអស់លោកអ្នកមានដៃគូទីមានទីពីណាផ្សេងចង់បងជាមួយក៏អាចសិក្សាបានដែរចា៎អូចា៎ដោយសារមួយទៀតមានអតិថិជនជាមួយនៅថាឥឡូវគាត់មានការពួយបារម្ភមែនតើគាត់ចង់ចិត្តមកខាងក្រៅនៅស្ថានភាពឥឡូវហ្នឹងអញ្ចឹងក៏បារម្ភខាងក្រុមយើងមានដល់ចូលនៅកម្មវិធីស្ដេចមួយចា៎គឺយើងនឹងមានការឲ្យអតិថិជនគាត់ធ្វើការដាក់ចាយទៅដល់បើកជូនគឺទៅដល់ទេផ្ទះដែររបស់អតិថិជនតែម្ដងដើម្បីធ្វើការបើកសាឡបងចា៎ហើយបើក្នុងករណីគាត់ចង់បារម្ភហើយស្រឡាញ់ហើយគាត់ចង់ធ្វើការទៅហើយគឺយើងនឹងរៀបចំឯកសារនិងដឹកគាត់ទៅដល់ពេលកថារបស់គាត់តែម្ដងចាប៉ះពិបាកទេហើយមួយទៀតចំពោះការនាំជូនរថយន្តដើម្បីទៅឲ្យអតិថិជនតាមដៃដល់ពេលកថានោះគឺយើងនឹងមានការលាងបាញ់កម្ចាត់មេរោគចាគឺមានស្រោមដៃមានបាញ់មានបាញ់កម្ចាត់មេរោគហើយយើងចាំគុំបារម្ភគាត់ជាសានតាមអាព្រាបងខ្ញុំសុំទៅមួយគាត់បានមានចំណល់ថាមានតែប្រែបែបមួយគឺមានបែបផ្សេងពីតែទៀតចាចាបងមានទីគាផ្សេងផ្សេងទៀតទីគាដៃគូរបស់យើងសូមអរជាទីគាបាត់ដៃគូរបស់យើងគឺមានទីគាប្រដែទីទី2និងទីគាសំខាន់ពេកចាហើយជាមួយទីគាផ្សេងផ្សេងទៀតក៏អាចធ្វើការបោកគូជាមួយនឹងខាងខាងដៃបានដែរចាចាបន្ថែមមិនមែនតែត្រឹមតែជំនឿខ្មែរបាទគាត់អាចបោកបានទេសូម្បីតែជំនឿបរទេសក៏គាត់អាចធ្វើការបោកបានដែរចាំមានជាសំណួរអ្វីទៀតអាចធ្វើការសាកសួរឥឡូវនេះបានចាគាត់និយាយខ្ញុំឆ្លើយជូនតតតែម្ដងអរគុណបងចា៎
ពេលដែលធ្វើការមុននឹងធ្វើការបិទឡាយកាមេរ៉ាមែនគាត់នឹងបង្វិលកាមេរ៉ារបស់គាត់បង្ហាញទៅជនពីរជនហាត់ដៃកូនណាទាំងខាងក្រៅនិងខាងក្នុងជួបអ្នកដល់ទៀតពួកមានអតិជនក៏គាត់បែរសុំទៅខាងក្នុងជួយចាក់តិចត្រៃម៉ូតរបស់យើងគឺមាន3បងចាត្រៃម៉ូតរបស់យើងគឺមាន Comfort Eco ហើយនិង Sport ចំណុចនេះគឺសំខាន់បំផុតសម្រាប់ហាន់ដៃកូនណាតតែម្ដងចា Comfort Mode គឺសម្រាប់បើកផ្លូវធម្មតាចាហើយ Eco គឺសម្រាប់ជួយសំចៃសាំងបន្ថែមហើយសម្រាប់ Mode Sport វិញគឺជួយធ្វើឲ្យម៉ាស៊ីនរជនកាន់តែស្ទុះនិយាយទៅគឺដូចឡាន Sport តែម្ដងហើយចង្កូតវិញគឺតឹងល្អគឺនឹងល្អតែម្ដងចា
ចឹងសូមបង្ហាញរូបរាងរថយន្តខាងក្រៅឲ្យអ្នកជុំតិចណាចា៎ព្រោះមិនមានអ្នកជុំមកចាំមើលដែរបានមើលរូបរាងសាឡុងវិញម្ដងទៀតអញ្ចឹងបន្តការ Q&A របស់យើងតទៀតចា៎ដែលគាត់ស្រឡាញ់គាត់ដែរនៅអស់
ីទៅប្រម៉ូសិនហ្នឹងគឺមាននៅក្នុងខែនេះតតែម្ដងអញ្ចឹងបើសិនជាចាប់អារម្មណ៍ទម្លាក់លេខចែកហើយអាចជើញប្រម៉ូតតនៅខាងក្រុមហ៊ុននិងធ្វើការបើកសាលាបងបែបចែកបងបើសិនជាបងចង់បើកសាលាបងចែកគឺខាងក្រុមហ៊ុនរបស់ខ្ញុំក៏មានជាការបងជូននៅលើដើម្បីឲ្យអ្នកបើកសាលាបងដល់ទីអាខាផងដែរចា៎
គាត់ចង់ឃើញដែរទាំងផ្នែកខាងក្រៅផ្នែកខាងក្រៅក្នុងមានអតិជនខ្លះគឺគាត់គិតថាអូទូអញ្ចឹងតិចស្រាលតិចឃ្លីងឃ្លងហើយអត់ទេបងទំនួននេះស្មើរថយន្ត SUV 5ក្អីមួយប្រភេទរបស់ Hyundai មួយដែរចាស្មើនឹងប្រភេទរថយន្តធំដែរអ